បូឌៀនអាយដុលរដូវកាលទី3វគ្គចាច់អូឌីសិនអ្នកខេត្តកណ្ដាលម្នាក់ទៀតនេះមានឈ្មោះអឹងដាឡៃនាងមានអាយុ21ឆ្នាំចាំមើលតែនាងអាចទទួលបានជោគជ័យដោយអ្នកខេត្តកណ្ដាលម្នាក់មុនឬយ៉ាងណាចាជំរាបសួរនាងខ្ញុំឈ្មោះអឹងដាឡៃនាងខ្ញុំជាបេក្ខជនមកពីខេត្តកណ្ដាលសប្ដាហ៍នេះខ្ញុំគឺជានិស្សិតនៅសាកលវិទ្យាល័យមួយកន្លែងហើយនាងខ្ញុំក៏បម្រើការងារនៅខាងក្រុមហ៊ុនមួយកន្លែងផងដែរអូយនឹងអ្នកណាប្រឡងអ្នកណាមើលទឹកចិត្តនេះបងញឹមស្រស់ទាំងអស់គ្នាចឹងនេះអ្នកណាអ្នកប្រឡងខ្ញុំបងកន្លែងអូខេចុះអ្នកផ្សេងទៀតតែជួយបងត្រង់មកបងត្រង់ណោះแฟนបាត់ឡែនចា៎ពេលតបតែនៅថ្ងៃនេះគឺជាលើកទី1សម្រាប់នាងខ្ញុំដែលចូលប្រកួតប្រជែងនៅក្នុងកម្មវិធី Cambodian Idol ប៉ុន្តែខ្ញុំគិតថាវាគឺជាផ្លូវមួយសម្រាប់នាងខ្ញុំដែលអាចឈានទៅរកក្តីសម័យនាងខ្ញុំដែលខ្ញុំបានសម័យຕົកតាំងពីនៅក្មេងចា៎ស្គាល់បាត់100ដែរ50បង 50% ចា៎ចុះសម្រាប់ក្រុមគ្រួសារប៉ាម៉ាក់អ៊ំពុំវិញអីគាត់ដឹងថាតម្លៃរបស់គាត់ចា៎គាត់ដឹងតែបងគាត់ថាម៉េចនិយាយទៅបងគាត់លើកទឹកចិត្តដោយសារតែពួកគាត់ឯងគាត់ជួយលើកទឹកចិត្តឲ្យខ្ញុំដាក់ពាក្យមកប្រឡងហ៎បងចាក្តីសម័យនាងខ្ញុំទៅថ្ងៃអនាគតគឺនាងខ្ញុំចង់ខ្លាយទៅជាតារាចម្រៀងប្រចាំនៅក្នុងផលិតកម្មណាមួយជឿជាក់លើបងប្អូនយើងខ្លាំងអត់ជឿជាក់ 100% បង 100% អូយអត់ពេលគណៈកម្មការសម្រាប់ខ្ញុំសំងណាអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានៅតែមានស្នាមញញឹមត្រឡប់មកវិញណាពីព្រោះថាតិចទៀតដល់ពេលវេលាដែលដល់ឡាយទៅបង្ហាញហើយជួយយាមមកពីសមត្ថភាពណាជូនពរសំណាងល្អទាំងអស់គ្នាចាជួយចិត្តដល់ឡាយអរគុណច្រើនអរគុណបងចាអូខេអញ្ជើញមកជំរាបសួរទាំងអស់គ្នាដល់ឡាយសម្រាប់ថ្ងៃនេះនាងខ្ញុំបានប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីតាក់ទាញចំណាប់អារម្មណ៍ពីអខាងគណៈកម្មការដើម្បីឲ្យនាងខ្ញុំអាចបន្តទៅវគ្គមុខទៀតអូខេអញ្ចឹងអរគុណសូមជើញណាអូខេជំរាបសួរបងជំរាបសួរអូនចាបងចាអូនឈ្មោះអីចាខ្ញុំឈ្មោះដាឡែនដាឡែនចាអាយុប៉ុន្មានអូនអាយុ22ឆ្នាំបងសប្តាហ៍ថ្ងៃរស់នៅភ្នំពេញឬខេត្តអខ្ញុំរស់នៅភ្នំពេញបងមុខរបរនាងខ្ញុំជានិស្សិតឆ្នាំទី4នៅសាកលវិទ្យាល័យជាតិគ្រប់គ្រងនិស្សិតឆ្នាំទី4ចាបងមានការមានញឹកនៅក្នុងការសិក្សាណោះមកមានញឹកបងព្រោះជាឆ្នាំប្រឡងបងបាទចាអញ្ចឹងមកមានញឹកខ្លាំងយ៉ាងហ្នឹងហើយហេតុអីបានសម្រាប់ចិត្តចូលរួមប្រកួតនៅក្នុងកម្មវិធីរបស់យើងនិយាយទៅបងស្រឡាញ់តាំងពីក្មេងហើយធ្លាប់ដាក់ម្ដងដែរប៉ុន្តែអត់បានមកអញ្ចឹងលើកហ្នឹងជាឱកាសល្អឲ្យបងអញ្ចឹងខ្ញុំធ្វើតែមកដាក់អូខេបងពួកបងចង់បានបេក្ខជនបេក្ខនារីដែលមានជំនឿចិត្តលើខ្លួនឯងអញ្ចឹងចាចាបាទអូខេអញ្ចឹងនៅក្នុងថ្ងៃនេះបងលើកយកបទចម្រៀងអីយកមកប្រកួតស្ដាប់រៀងរៀងធុនបងអូនស្រាក់ទឹកភ្នែកអចាបាត់ជំនាញបាត់ហ្នឹងធ្វើឲ្យយើងមានទំនុកចិត្តណាអញ្ចឹងពួកបងចង់ដឹងពីសមត្ថភាពរបស់បងអូនជូនពរឲ្យបងអូនធ្វើឲ្យបានល្អនៅក្នុងពេលនេះអរគុណអីយ៉ាផ្ទះដៃមួយលើកម្លាំងចិត្តអោះប្រឹងស៊ូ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 ប៉ុន្តែត្រឡប់មិនបាន
ឹកស្មានគឺអូនមានថ្មីពេលដែលនឹកឃើញបងតែងតែលួចខលទៅរកថ្លៃលឺរីងរីងធូនប្រាប់នៃបងនៅស្មងស្ដាំរីងរីងធូនបងទឹកភ្នែកអូនក៏ហូរស្រង់ជុំចំរៀងនៃស្មងរបងប្រំពើជុំព្រួយនៅលើផែនដីនេះមិនមែនមានតែរូបអូនមួយកាន់ចិនហើយជុំព្រួយអូនជ្រុលខំអរគុណឡានចាបងការបកស្រាយរបស់បងអូនគឺស្ដាប់ទៅគឺមានមនោសញ្ចេតនាល្អចានិយាយថាចេះដាក់អារម្មណ៍ទៅក្នុងបទចម្រៀងមួយបទហ្នឹងចេះចូលតួថាខ្លួនឯងគឺជាតួអង្គនៅក្នុងបទចម្រៀងមួយបទហ្នឹងក៏ប៉ុន្តែចំណុចខ្វះខាតរបស់បងអូនគឺត្រង់កម្លាំងនៃការប្រើគេហៅថាតិចនិចនៅលើបបោមាត់នៅក្នុងការច្រៀងចាហើយមួយវិញទៀតបងចង់ឲ្យបងបើកមាត់ឲ្យធំធំតិចទៅដើម្បីឲ្យសោនរបស់យើងឲ្យសំឡេងរបស់យើងនឹងវាចេញមកបានគ្រប់គុណភាពណាចាអរគុណចាអរគុណបងអរគុណឡែនចាបងសំឡេងឡែនមានទឹកដមល្អចាប៉ុន្តែបើតែសំខាន់ដូចបងរិទ្ធគាត់និយាយអញ្ចឹងណាចាបងមើលទៅបងច្រៀងខំថ្មិញបន្តិចចង់ថាកុំឲ្យយើងត្រឡប់មួយនឹងចាតទៅយើងទៅធ្វើឲ្យសំឡេងរបស់យើងវាអត់ស្ូវមានធម៌ពលបងសង្ឃឹមថាបើសិនជាយើងជោគជ័យឬក៏មិនជោគជ័យក៏ដោយស្រាប់ថ្ងៃនេះចង់ឲ្យបងខំយើងនឹងទីទៀតទទួលយកអ្វីដែលពួកបងនិយាយថ្ងៃនេះដើម្បីអភិបាលខ្លួនឯងទៅថ្ងៃក្រោយអរគុណច្រើនឡើយចាអរគុណអូនចាដាឡែនចាបងសម្រាប់ខ្ញុំសរសើរទៅលើដូចការប្រើប្រាស់ដង្ហើមនិងភាពដូចថាស្ងប់ស្ងាត់ក្នុងពីឃ្លាមួយទៅតទៅឃ្លាមួយអត់មានឲ្យមានសំឡេងអីរំខានផ្សេងក្រៅពីសំឡេងការច្រៀងដែលពោពេញដោយអារម្មណ៍និងមនោសញ្ចេតនាស្ងប់ស្ងាត់បែបឈឺចាប់ចាអរគុណសម្រាប់ខ្ញុំថ្ងៃនេះគឺពេញចិត្តសំឡេងដាឡែនចាអរគុណឡែនធម្មជាតិរបស់បងអូនបានល្អច្រើនបានច្រើនមែនតើក៏ប៉ុន្តែសម្រាប់បងវិញក៏មានចំណុចខ្វះខាតបងបងជឿតែខ្វះខាតនឹងងាយដែលបងអូនធ្វើបងអូនជឿឲ្យលឺជាងនឹងឲ្យសំឡេងឲ្យមានធម៌ពលជាងនឹងតិចកាន់តែល្អមនោសញ្ចេតនារបស់យើងឲ្យការស្ដាប់របស់យើងរឹតតែតន្តើនចាចាបាទយើងដូចជាខ្សោះប៉ុន្តែមានមនោសញ្ចេតនានៅក្នុងនឹងបើបន្ថែមបន្តិចទៀតកាន់តែល្អសម្រាប់បងអូនចាអរគុណអរគុណអូនអរគុណបងពេញចិត្តនឹងសំឡេងអរគុណអញ្ចឹងនៅពេលនេះគឺជាការសម្រេចនូវលទ្ធផលរបស់បងអូនសម្រាប់បងនៅក្នុងថ្ងៃនេះបងចង់ឃើញបងអូនមានការប្រឹងប្រែងបន្ថែមទៅពេលខាងមុខទៀតបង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  Yes អរគុណបងសម្រាប់ខ្ញុំ
ចំពោះការបញ្ចេញសមត្ថភាពរបស់ឡានក្នុងពេលនេះ Yes Yeah សម្រាប់បងផ្ទាល់ដូចបងនិយាយអញ្ចឹងចាយើងនេះមានភាពខ្វះខាតខ្លះសម្រាប់បងចាចា No ចាគុណអូយឡានចាបងអឺបងមិនចង់និយាយព្រោះបងបាននិយាយអស់ហើយភាពខ្វះខាតចាមានចាចាក៏ប៉ុន្តែថ្ងៃនេះYes. បងគិតថាឡែនធ្វើបានល្អ Yes. អរគុណបងអើយគុណបងអរសាទរចាចាអរគុណបងជួយលេងចាអរគុណអូនបាទ Yeah, នៅពេលនេះនេះខ្ញុំទទួលបានសម្បត្តិមាសពីគណៈកម្មការហើយហើយនេះខ្ញុំនឹងប្រឹងប្រែងតស៊ូដើម្បីទៅវគ្គបន្តទៀតសូមពរឱកាសក្រោយអូនបានជួបគេតទៀតណាណាអូខេអរគុណគេបាយបាយអូខេតាមបាទអរគុណច្រើនហេបូឌៀនអាយដលរដូវកាលទី3វគ្គ Judge Audition